ពីពាក់មួយម៉ូតូមើលអត់ដឹងទេណាតែក្នុងកាមេរ៉ាខ្ញុំថតបានច្រើនណាស់ខ្ញុំគិតដល់ឃើញមុខចូលបាទខ្លាំងអញ្ចឹងអ្នកសៀមរាបមានកីឡាករជាតិនិងកីឡាករអន្តរជាតិជាច្រើនបាទមានតាំងជនជាតិថៃមានតាំងជនជាតិអឺរ៉ុបបាទអញ្ចឹងការប្រណាំងថ្ងៃនេះពិតជាមហាព្រឹត្តិការណ៍ដ៏អស្ចារ្យមែនបាទពីមួយឆ្នាំទៅមួយឆ្នាំវិស័យកីឡាយានយន្តរបស់យើងតាំងតែមានការរីកចម្រើនតាំងតែមានការចូលរួមច្រើនពីសំណាក់កីឡាករបាទទូទាំងប្រជាជាតិកម្ពុជាក៏ដូចជាកីឡាករអន្តរជាតិដែលបានចូលរួមបាទផ្ទាល់នៅក្នុងទីលាននៅថ្ងៃនេះក៏ដូចជានៅទូពីGracias.
Let's go, let's go, let's go!